ថាតើជួនកាលបងបង្ហោះពីទីធំកាលសម័យរូបនេះឡើងបាត់ទៅទីមិនអត់ទេបាត់ទៅតែទៅអស់វិញយើងជិតដល់អញ្ញកទីធំអ្នកទីធំបាត់ថាទូយើងមិនអត់ឬមនុស្សអត់អត់ថាគេទទួលផលល្អតែជិតតែទៅពីទៅចប់ហើយយើងត្រូវតែអន្តរទៅអស់ពីខែសូមអធិដ្ឋានដល់ព្រះខ្ញុំអត់ទុកមកគ្រប់តែណាប្រទូលយើងជិតតែបង្កអរគុណអ្នកប្រតិសូមតែតែរបស់របស់ប្រទូលតែទីនេះតែយើងចាប់បានរបស់គេជួយថាជួយរបស់គេខ្ញុំមកជាមួយបងហើយគេតែទុកតែបងមកពីតែគឺមកវិញទេដូចនេះគឺយើងប្រើជួយរបស់ខ្លួនឯងទៅនៅអធិដ្ឋានឲ្យអ្នកប្រតិបានគ្រប់ពីតែបានជួបពីការខិតខំប្រតិបត្តិចូលនៅក្នុងទីចិត្តរបស់យើងទឹកទឹកចិត្តរបស់សតិនេះបានជួយផ្ដល់ប្រតិបត្តិរបស់យើងបានជួយទឹកចិត្តរបស់យើងជួយអង្គសតិយើងអង្គសូរៀងខ្លួនឯងបានចិត្តអង្គចិត្តរបស់យើងនេះបានជួយផ្ដល់អង្គសកាយរបស់យើងទៅដូចនៅពេលយើងនឹងប្រមាថរបស់អង្គរបស់ការថ្មីយើងនឹងធ្វើអ្វីមួយដែលល្អបំផុតសម្រាប់ខ្លួនហើយការសន្ទនាប្រសើរការសិក្សាទៅយើងជិតទៅចំពោះបញ្ហាប្រតិជននិងប្រតិជនបញ្ហាទៅយើងប្រកាសថាទៅដល់កាក់មនុស្សទៅកាក់ជុំវិញខ្លួនយើងសត្វតកាក់មនុស្សមានទេវតាអរុបតេតាព្រៃភ្នំបច្ចៈបច្ចៈដៃដែលនោះតែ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 សូមអរតាមមនុស្សជាតិទទួលសេចក្តីសុខសន្តិភាពសូមតោមេត្តាបេតាជីវិតសុខាសុខបានតាមការតែងតាំងសូមបញ្ជូនជំនួយពីខាងរបស់សង្ឃសូមអរគុណជួយនិងប្រតិភិទ្ធរបស់ខ្ញុំបានសុខសន្តិភាពនិងសុខភាពសូមអរគុណបានប្រទេសជប៉ុនសុខអពុនសុខអពុនស្រីសុខនិងការអធិបតេយ្យទទួលអ្នកគ្រូនិងប្រពន្ធរបស់គាត់